កាន់តែវែងឆ្ងាយហើយក្រោយពីលោកស្រីត្រីដាណាប្រកាសជួបគ្នាឆាប់ឆាប់ស្រាប់តែមជ្ឈមាចរីសតនៅ وی ลវ ேன் ភ្នំ1500ចេញមុខសម្ទុបបែបនេះធ្វើឲ្យមហាជនពេញចិត្តព្រោះតែសម្ទុបបង្កប់ដោយអត្តន័យជាដោតឬហើយតើតើទាំងប្រធានបទលុយធីបដែលផ្ដាំចែងពីសម្ដីពិតរបស់លោកស្រីត្រីដាណាទៅកាន់បុគ្គលផ្នែកសេវារតកនៅរីសតមួយកន្លែងក្នុងខេត្តប្រសេះនោះឃើញថាបង្កឲ្យមានមតិរិះគន់ ឡើងព្រੂੰងព្រៀបតែម្ដងនៅលើបណ្ណាញសង្គមតែតន្ទឹមនឹងរឿងរ៉ាវរបស់លោកស្រីត្រីដាណាត្រូវបានមហាជនរិះគន់មិនសំໃຈຫມាត់នោះក្នុងនោះក៏ស្រាប់តែម្ចាស់រីសតពីកន្លែងនៅក្នុងខេតបෞសាត់ប្រកាសមិនទទួលស្វាគមន៍លោកស្រីធ្វើជាភ្ញៀវឡើយព្រោះដោយមិនពេញចិត្តនិងពាកសំដីរបស់លោកស្រីត្រីដាណាដែលនិយាយហាក់មាក់ងាយជ្រុលទៅកាន់អ្នករត់តុករឿងលុយធីបពាក់ព័ន្ធទៅនឹងរឿងរ៉ាវดอกកណ្តៅកកុកនេះធ្វើឲ្យលោកស្រីត្រីដាណាហាក់នឹងមិនស្ងៀម ដែលសារតមានការបង្ហោះជាបន្តបន្តពីសํานាក់ម្ចាស់រីសតពីកន្លែងនៅស្រុកវាលវែងភ្នំ1500នោះរឿងនេះបានធ្វើឲ្យលោកស្រីត្រីតាណាបានចេញសារភ្លាមភ្លាមឆ្លើយតបទៅនឹងម្ចាស់កណនី Facebook ខាងលើពលគឺនៅថ្ងៃទី2ខែមករាឆ្នាំ2024លោកស្រីត្រីតាណាឆ្លើយតបទៅវិញដោយប្រកាសលោកស្រីត្រីតាណាឆ្លើយតបទៅវិញដោយប្រកាសទៅដល់បុគ្គលិកទាំងអស់ ក៏ដូចជាដំណាងចៃចៃនៅទូទាំង25រាជធានីប្រសិនបើបានឃើញមុខម្ចាស់រីសតនេះសូមគំលូផលិតផលឲ្យអស់ហើយជាមួយគ្នានេះដែរលោកស្រីក៏បានប្រកាសលោកស្រីក៏បានប្រកាសកម្ចូវស្នាក់នៅរីសតនោះព្រោះប្រហែលកន្លែងអនសេវាអនតើបានជាលោកថៃទេរៈគុណដែលជាម្ចាស់រីសត២កន្លែងយកឈ្មោះរបស់ខ្លួនដើម្បីចង់តង់បី លោកពិនិត្យទៅទៀតនៅចុងបញ្ចប់នៃសារបានបានប្រកាសមិនទទួលលោកថៃថេរៈគុណជាភិយុដូចគ្នានោះលោកស្រីត្រីដាណាក៏បានបញ្ជាក់ច្បាស់ច្បាស់នៅវិលវិញភ្នំ1500ឲ្យបានដឹងថានឹងជប់គ្នាក្នុងពេលឆាប់ឆាប់នេះតាមផ្លែច្បាប់យ៉ាងណាក្រោយពីបានឃើញលោកស្រីត្រីដាណាប្រកាសដំណឹងຈັດការតាមព្រះច្បាប់ស្រាប់តែលោកថៃថេរៈគុណបានចេញមុខឆ្លើយតបភ្លាមភ្លាម ហាក់គ្មានញញើតសំបីតពន់សរសៃសក់ដោយលោកបានប្រោសពាកសម្តីចំអកចំអែចំបានបន្ថែមដាក់មកឆ្ងាញ់ដូចនេះថាខ្ញុំបាទថៃទេរៈគុណខ្ញុំសំទោសដោយបានដាក់ឈ្មោះអ្នកស្រីត្រីដាណាថាជាអ្នកស្រីសម្តីចិជព្រោះដោយសារតើបានលឺសម្តីមិនសំរម្យដោយខ្ញុំបាទមិនបានដឹងថាលោកស្រីជាអ្នកមានមុខមាត់ថ្លៃថ្នូរក្នុងសង្គមទេ ការបង្ខុសសារสมទោសរបស់លោកថៃធរគុណបានធ្វើឲ្យអ្នកប្រប្រាស់បណ្ដាញសង្គមលើកឡើងប្រងព្រឹត្តដោយអ្នកខ្លះថាបើមិនដាក់ឈ្មោះគាត់មិនដឹងទេព្រោះវាសម្ដីមិនទទូលជាបានហើយយើងក៏ភ្លេចពីលនៅក្រដែរអារៀងធីបឲ្យមិនឲ្យគុំនយ័យល្អជាងអ្នកខ្លះទៀតថាចំចំចំច្បាស់ច្បាស់មើលពូអ្នកខ្លះទៀតថាជេរមិនសូវខាងទេខឹងអាកលែកสมទោសនឹងតាមដងអ្នកខ្លះទៀតថាលេងឈឺឈឺណាស់បង ខ្ញុំគមត្រអ្នកខ្លាទីតលើកឡើងថាពូមានខុសអីឯណាឈ្មោះនឹងមិនមែនមានតែមួយក្នុងលោកទេរីឯអ្នកខ្លាទីតថាឌីលបែបត្រជាហ្មងគមត្រពូពេញទំហឹងនឹងមានពាក្យពេចពីមិនជាច្រើនទៀតដែលសសឹងតែបង្ហាញលើការគមត្រចំពោះស្នេហអគុណរបស់ម្ចាស់រីសតពីកន្លែងនេះបាទព្រមតិទីគ្រប់រອບអានបាទនេះរឿងកាន់តែក្តៅហើយបន្ទាប់ពីមានការ ឆ្លើយតបពីសំណាក់លោកស្រីត្រីដាណាទៅកាន់ម្ចាស់រីសតពីកន្លែងនៅខាងពូសតនោះពេលនេះម្ចាស់រីសតបែរជាចេញសំណេរសំទុះទៅដល់លោកស្រីត្រីដាណាដែលសំណេរនេះពិតបានដឹងហើយហាក់បីដូចជាឌឺដងផ្លៅបការឯងចឹងទៅបាន តែធ្វើឲ្យអ្នកបានអានហើយទប់ចិត្តមិនបានក៏ចូលទៅខមមិនអ្នកខ្លះក៏គ្រប់ត្រហើយអ្នកខ្លះក៏មិនគ្រប់ត្របានតែសម្រាប់អ្នកដែលគ្រប់ត្រពេញចិត្តទៅនឹងការលើកឡើងរបស់លោកគ្រប់គ្នាតែម្ដងបាទហើយយ៉ាងណាយើងនៅរងចាំមើលតទៅថាតើតបបន្ទាប់ពីលោកស្រីត្រីដាណាឆ្លើយតបទៅកាន់ម្ចាស់រីសតពីកន្លែងរូបនេះហើយថែមទាំងព្រមមានផ្លូវច្បាប់ជាមួយនឹងគាត់ផងដែរនោះនឹងមានចំណាត់ការយ៉ាងណាចំពោះម្ចាស់រីសតពីកន្លែងរូបនេះ